ចាលោកនាងកញ្ញាជាទីមេត្រីចាតេតងទៅនឹងសេចក្តីរាយការណ៍អំពីស្ថានភាពខ្មែរកម្ពុជាក្រោមអនុវិញចាយុវជនខ្មែរក្រោមអំពាវនាវឲ្យពលរដ្ឋខ្មែរក្រោមបន្តពាក់អាវយឺតដែលមានពាក្យថា លោកយុនសមៀនរាយការណ៍អំពីរឿងនេះយុវជនខ្មែរក្រោមដែលសកម្មធ្វើការងារសង្គមនិងតស៊ូទាមទារសិទ្ធិជនជាតិដើមកំពុងប្រើប្រាស់បណ្ដាញសង្គមដើម្បីសំណូមពរឲ្យយុវជននិងពលរដ្ឋខ្មែរក្រោមទូទៅបន្តពាក់អាវយឺតដែលមានអក្សរថាអបអសាទរទិវាសិទ្ធិមនុស្សអន្តរជាតិលើកទី75ជាបន្តទៀតពីព្រោះទង្វើនេះធ្វើឡើងដោយស្របច្បាប់វៀតណាមនិងអន្តរជាតិ យុវជនថៃកឹងបន្តថាវៀតណាមកំពុងប្រួយបារម្ភពីការងើបឡើងតស៊ូមតិរបស់ពលរដ្ឋខ្មែរក្រោមដោយសារតែបច្ចុប្បន្នពួកគេខ្លះបានយល់ដឹងច្បាស់ពីសិទ្ធិជនជាតិដើមទើបវៀតណាមចង់បង្ក្រាបយុវជនខ្មែរក្រោមឲ្យបានមុន Rồi ta đứng sắp đứng nét nói bọn phố nâng dù với chân nâng ở tập bạc ta đâm bầy ở cấp đứng dưỡng sắp toàn ra chết nâng phẩm án sắp nhạc chân chết đảm viên dính á. Mình tốt trong rồi nhỏ tụ quất nâng phạt áo để ọp ở sao tổ nâng. កាលពីពេលថ្មីថ្មីនេះយុវជនខ្មែរក្រោមបាននាំគ្នាបោះពុម្ពអាវយឺតដោយដាក់អក្សរថាអបអសាទរទិវាសិទ្ធិមនុស្សអន្តរជាតិលើកទី75ហើយបានដើរចែកចាយជូនពលរដ្ឋខ្មែរក្រោមដោយឥតគិតថ្លៃយុវជននិងពលរដ្ឋខ្មែរក្រោមពេញចិត្តនឹងការតស៊ូមតិដោយអហិង្សាហើយបាននាំគ្នាពាក់អាវយឺតហើយបង្ហោះតាមបណ្ដាញសង្គមលោកថៃកឿងថាការពាក់អាវយឺតមិនមែនជាទង្វើក្បត់ជាតិនោះទេ គឺពួកគេចង់ឲ្យមានការគោរពសិទ្ធិជនជាតិដើមតែប៉ុណ្ណោះគឺនិយាយរួមមកគឺអាវយុវជនយើងប្រាក់នឹងគ្មានខុសច្បាប់ទេបើខុសច្បាប់នឹងគ្មានបោះចេញឲ្យប្រាក់ទេពីព្រោះអង្គបាល់វៀតណាមនឹងប្រងាយគេខ្លាចគេខ្លាចខ្មែរក្រមយើងដឹងប្រវត្តិសាស្ត្រដឹងសិទ្ធិខ្លួនឯងខ្លាចលូយើងដឹងសិទ្ធិជនជាតិដើមដូច្នេះគេមិនឲ្យយើងដឹងគេមិនឲ្យយើងដឹងប្រវត្តិសាស្ត្រគេមិនឲ្យយើងរំលឹកប្រវត្តិសាស្ត្រមិន
ធរវៀតណាមក៏បានចាប់ផ្ដើមធ្វើសកម្មភាពបង្ក្រាបលើការទាមទារសិទ្ធិជនជាតិដើមរបស់ខ្មែរក្រោមដែរកាលពីពេលថ្មីៗនេះអាជ្ញាធរវៀតណាមនៅខេត្តឃ្លៀងបានក៏ហៅយុវជនខ្មែរក្រោមម្នាក់ទៅសម្លុតហើយប្រើប្រាស់អំពើហិង្សាលើយុវជននោះបន្ទាប់ពីលោកបានចែកចាយព័ត៌មានវិទ្យុអេស៊ីសេរីនិងព័ត៌មានរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមបន្តវៀតណាមក៏បានផាកពិន័យយុវជនខ្មែរក្រោមរឿងប្រមោទថាវិការកសាងសាលាឆទានដើម្បីឲ្យខ្មែរក្រោមគោរពសាសនាចាប់ខ្លួនពលរដ្ឋខ្មែរក្រោម4នាក់ដាក់ពន្ធនាគាររឿងផ្សព្វផ្សាយប្រវត្តិសាស្ត្របាត់បង់ទឹកដីខ្មែរក្រោមនិងទាមទារដីស្រែពីការរឹបអូសរបស់វៀតណាមជាដើមសប្តាហ៍ពលរដ្ឋខ្មែរក្រោមប្រមាណ7លាននាក់កំពុងរស់នៅលើតំបន់ដីសណ្ដទន្លេមេគង្គដែលជាទឹកដីកំណើតខ្មែរក្រោមភាគច្រើនប្រកបរបរកសិកម្មប៉ុន្តែពួកគេកំពុងរងផលប៉ះពាល់ដោយសារតែវិសមភាពសង្គមនិងការរឹបអូសដីធ្លីកសិកម្មពីសំណាក់អាជ្ញាធរវៀតណាមវៀតណាមក៏បានហាមឃាត់ខ្មែរក្រោមមិនឲ្យមានសិទ្ធិបោះពុំរដ្ឋបិទការអនុវត្តសាសនានិងការចោះឈ្មោះអង្គការសង្គមស៊ីវិលជាដើមទូបីវៀតណាមបានអនុម័តទទួលយកសេចក្តីប្រកាសសកលអង្គការសហប្រជាជាតិស្ដីពីជនជាតិដើមក៏ដោយប៉ុន្តែរដ្ឋាភិបាលកូមូនីសមួយនេះបានរំលោភសេចក្តីថ្លែងការណ៍នេះសេចក្តីប្រកាសសកលអង្គការសហប្រជាជាតិស្ដីពីជនជាតិដើមធានាថាជនជាតិដើមមានសិទ្ធិស្វ័យសម្រេចដោយខ្លួនឯងកំណត់វាសនានយោបាយសេដ្ឋកិច្ចសង្គមវប្បធម៌និងការអភិវឌ្ឍពួកគេអាចប្រើប្រាស់សិទ្ធិបង្កើតរដ្ឋាភិបាលស្វ័យយ័តដោះស្រាយបញ្ហាផ្ទៃក្នុងនិងហិរញ្ញវត្ថុពាក់ព័ន្ធការមិនគោរពសិទ្ធិជនជាតិដើមនេះយុវជនខ្មែរក្រោមអះអាងថាជាមូលហេតុចម្បងបណ្តាលឲ្យពួកគេធ្វើការតស៊ូមតិដោយបោះពុំអាវយឺតចែកជូនពលរដ្ឋខ្មែរក្រោមប្រើប្រាស់ដោយឥតគិតថ្លៃយុវជនតៅហ្វាងជើងប្រាប់វិទ្យុអេស៊ីសេរីថា
លោកនឹងយុវជនខ្មែរក្រោមផ្សេងទៀតនឹងបន្តយុទ្ធនាការចែកជូនអាវយឺតដល់ពលរដ្ឋខ្មែរក្រោមបន្តទៀត យុទ្ធនាការបន្តទៅមុខទៀតនេះយើងនឹងជំរុញទឹកចិត្តផ្ដល់នូវទឹកចិត្តឲ្យយុវជនយើងនឹងកុំឲ្យមានការភ័យខ្លាចដែលរដ្ឋាភិបាលវៀតណាមគេមកគំរាមមកសម្លុតចឹងណាយុវជនយើងនឹងត្រូវតែទៅផ្ដល់នូវកម្លាំងចិត្តនិងជឹកកម្លាំងទឹកចិត្ត ប្រាប់ណែនាំលោកវិសិទ្ធនោះមិនអោយមានការភ័យខ្លាចពីរដ្ឋាភិបាលវៀតណាមដែលគេមានទង្វើគេមានល្បិចកិច្ចកលរបស់គេនឹងក្រុមវិធីសាស្ត្ររបស់គេនឹងណាយើងនឹងទៅផ្ដល់ជាទឹកចិត្តជាកម្លាំងចិត្តនឹងយើងផ្ដល់យុទ្ធសាស្ត្រកម្ពុជាមានការភ័យខ្លាចនៅថ្ងៃទៅមុខទៀតអាណានិគមនិយមបារាំងបានកាត់ទឹកដីខ្មែរកម្ពុជាក្រោមទៅឲ្យវៀតណាមត្រួតត្រាទាំងខុសច្បាប់កាលពីថ្ងៃទី4ខែមិថុនាឆ្នាំ1946 ចាប់តាំងពីនោះមកវៀតណាមបានប្រើប្រាស់គ្រប់នយោបាយទាំងអស់ដើម្បីបំបាត់វប្បធម៌អត្តសញ្ញាណសាសនានិងទំនៀមទម្លាប់ខ្មែរក្រោមមកទល់នឹងខែមិថុនាខាងមុខនេះខ្មែរក្រោមបានបាត់បង់ទឹកដីអស់រយៈពេល 73 ឆ្នាំមកហើយខ្ញុំយុនសាមៀនវិទ្យុអាស៊ីសេរីប្រវត្តិនីវ៉ាស៊ីនតោន